បាទខ្ញុំបាទសូមគោរពនឹងជំរាបសួរសាជាថ្មីសូមស្វាគមន៍មកកាន់ការសិក្សានៅ Python Programming Language ហើយនៅក្នុងវគ្គនេះបាទខ្ញុំនឹងធ្វើការលើកយកនៅការបង្កើតដូចជាការ set បាទនៅ password សម្រាប់which is zip ដែលយើងរៀនកន្លងមកយើងត្រូវ set នៅ password ដើម្បី protect មិនចឹងពីព្រោះថាពេលខ្លះឯកសាររបស់យើងចាំបាច់គឺយើងត្រូវតែដាក់ password អញ្ចឹងនៅក្នុង zip file នេះយើងមិនអាច encrypt ក៏ដូចជាការយើងមិនអាចធ្វើការបង្កើតបាននៅ password បានទេគឺយើងត្រូវតែប្រើនៅ which is Pyminizip បាទហើយបើយ៉ាងណាមិញបើយើងចូលដើម្បី install នៅ Pyminizip បាទដោយសារខ្ញុំបាន install ហើយបើសិនជាបងប្អូនអត់តបាន install ទេគឺបងប្អូនត្រូវតែបិទបាទដំបូងបិទនៅ Visual Studio Code ហើយចូលមកកាន់ directory which is going to be C user ហើយកុំព្យូទ័រឈ្មោះកុំព្យូទ័ររបស់បងប្អូនគ្នាហើយកន្លែងនេះបាទមានថា backslash which is app data ចូលមកកាន់ local scroll ចូលមកកាន់ com ចូលមកកាន់ program ចូលមកកាន់ Python ចូលមកកាន់ Python ទៅតាម version របស់បងប្អូនអរគ្នាហើយចូលមកកាន់ script folder ហើយខ្ញុំនឹងធ្វើការចុច save right click ចូលមកកាន់ open command window here ហើយនៅក្នុង terminal command នេះបាទដូច cmd នេះអ្វីយើងត្រូវធ្វើយើងនិយាយថា pip install pyminizip បាទ which is pip install pyminizip ហើយ click enter ហើយយ៉ាងណាមិញដោយសារខ្ញុំបាន install ហើយដូច្នេះគឺវានិយាយថាខ្ញុំបាន install ហើយតែប៉ុណ្ណឹងហើយឥឡូវយើងបើកចូលមកកាន់ Visual Studio របស់យើង which is Visual Studio Code ទីអញ្ចឹងដើម្បីយើងបង្កើតបាន password ដើម្បី protect នេះបាទនៅក្នុង which is Pyminizip នេះដំបូងយើងនិយាយថា which is going to be import Pyminizip ហើយនៅក្នុង Pyminizip ខ្លះនេះបងណាវាមាន container which is ក្នុងការដែលយើង compress វានេះដើម្បីយើង zip នេះគឺវាមាន container file document ទី1គឺចង់និយាយអំពី directory បាទ directory file ដែលយើងត្រូវ import កន្លែងនេះនិយាយថា which is going to be directory file import សេរីកុំមកកាន់អញ្ចឹងដោយសារតែអញ្ចឹងដោយសារតែបើសិនជាខ្ញុំ execute នៅ Khmer.python ខ្ញុំចង់ zip នៅ txt1.text នេះមិនអញ្ចឹង .text នេះគឺ text នេះគឺវានៅក្នុងwhich is program ដែលជា program ដែលខ្ញុំ execute អញ្ចឹងគឺខ្ញុំអត់មានចាំបាច់និយាយថា c :front/ ទេខ្ញុំនិយាយថា txt1.txt យកកន្លែងនិយាយថា which is directory file import សេរីកុំមកកាន់ txt1.txt ហើយ which is directory ទី2បើចង់និយាយអំពី which is prefix បាទកន្លែងនិយាយថា which is going to be prefix បាទសេរីកុំទៅ mt prefix នេះបងប្អូនកុំប៉ះពាល់បាទនិយាយទៅ prefix នេះទុកចោលអញ្ចឹងហើយ directory ទី2បាទ directory មួយទៀតដែល which is document ទី3 which is going to be directory output ដែលយើងចង់និយាយអំពី file ដែលយើង zip ហើយយើងចង់ដាក់ឈ្មោះអីគេកន្លែងនេះ which is going to be directory file output សេរីកុំទៅកាន់ខ្ញុំនិយាយថា Khmer zip ហើយ document ទី3បើចង់និយាយអំពី password ដែលយើងត្រូវ set បាទកន្លែងនិយាយថា going to be password សេរីកុំមកកាន់នៅខាងក្នុងនេះបាទខ្ញុំនិយាយថា which is going to be sock 1 2 3ហើយបន្តមកទៀតគឺ document ទី5មកចង់និយាយអំពី size ដែលយើងត្រូវ compress ដែលយើងចង់ compress វាហើយ size ដែលយើងនៅក្នុងការ compress នេះគឺមានពី1ដល់9បាទពី1ដល់9នេះឆ្នេះហើយ size ដែល picture ដែលគេប្រើនៅក្នុងការ compress នៅ zip នេះ picture គេប្រើនៅពីចន្លោះ4ទៅ6ដូច្នេះហើយយើងដាក់5កន្លែងនេះ which is going to be compress size បាទ compress level សពទៅ compress level សេរីកុំទៅកាន់ file អញ្ចឹងដោយសារយើងមាននៅគ្រប់ variable ដែលយើងអាច which is variable ដែលជា data type នេះគឺយើងអាចយកវាបាទយកមក access នៅក្នុង which is Pyminizip ដើម្បី access នៅ document របស់វាបានអញ្ចឹងកន្លែងនេះបាទគេនិយាយថា which is Pyminizip ដូចខ្លះនេះ .compress បាទហើយ .compress នេះផងដែរបាទគឺមានន័យថា zip បាទ zip ហើយនៅពេលដែលយើងនិយាយថា uncompress គឺមានន័យថា unzip បាទនៅពេលដែលយើងនិយាយថា uncompress មានន័យថា unzip មានន័យថាយើង extract file មួយបាទហើយនៅពេលដែលយើងនិយាយថា compress មានន័យថា
វានឹងធ្វើការ save ឲ្យយើង okay អញ្ចឹងសារយើងមាន variable ខាងលើនេះបាទនៅក្នុងនេះគឺយើង access មកទីមកយើងនិយាយទី1បើយើងហៅមកកង់ចូលមកបើយើង directory file import ហើយ is going to be prefix ហើយបន្តមកទៀត directory file output ហើយបន្តមកទៀត password ហើយបន្តមកទៀតចុងក្រោយ which is going to be compress global បាទតែប៉ុណ្្នឹងឥឡូវនេះបាទបើសិនជាខ្ញុំ execute នៅ Khmer.python ឥឡូវបាទវានឹងធ្វើការ zip នៅ take which is take t1 នេះខ្ញុំហើយវា zip បាទវា zip ហើយយ៉ាងណាមិញបើខ្ញុំចូលទៅក្នុង Khmer.zip នេះឥឡូវហើយនៅពេលដែលខ្ញុំចង់ access នៅ txt1.take នេះឥឡូវគឺវានឹងធ្វើការទារនៅ password បាទឃើញហើយវាទាមទារឲ្យយើងទៅវាយ password ដើម្បី access នៅ file ហ្នឹងអញ្ចឹងដោយសារតែ password របស់យើងគឺ which is សុក1 2 3នេះហើយខ្ញុំនឹងធ្វើការវាយនៅសុក1 2 3បញ្ចូលហើយ click OK ហើយវានឹងបើកឲ្យយើង boom គេថាត្រឹមត្រូវអញ្ចឹងដោយសារបងប្អូនបានយល់បាទនៅក្នុងការដែល which is យើងអានេះយើង which is យើងសិក្សាអំពីការ encrypt បាទនៅ password ក៏ដូចជាការដែលយើង set បាទនៅ password ការពារក៏ដូចជាភាសាអង់គ្លេសយើងនិយាយថា protect សម្រាប់ zip file របស់យើងហើយនៅក្នុងវគ្គក្រោយបើគឺយើងនឹងធ្វើការសិក្សាក៏ដូចជាបង្កើតបាននៅ which is យើងអាចនិយាយថា decrypt បាននៅ password របស់យើងថាតែយើងត្រូវដោយសារយើង encrypt ហើយអញ្ចឹងគឺយើងនៅពេលដែលយើង extract មកវិញគឺយើងត្រូវ decrypt វាមកវិញអញ្ចឹងបើអញ្ចឹងយើងត្រូវមាន password អញ្ចឹងតែយើងត្រូវ set code យ៉ាងម៉េចនៅក្នុងវគ្គក្រោយបើយើងនឹងបន្តទៀត